ត្រៀមត្រៀមត្រៀមគ្នាយើងថុលសុភីទីទំលាយដំណឹងល្អសម្រាប់អ្នកគ្រប់ត្រៀមចាញ់ប័ត្រចម្រៀងដំបងរបស់ខ្លួនហើយបងតោនជីទីគ្រប់រອບអានពែពាន់ជាមួយនឹងថុលសុភីទីដែលជាតារាចម្រៀងល្បីចំនួនថ្មីរបស់ផលិតកម្មរស្មីហងមានក្រោយពេលដែលប្រឡងចប់នៅក្នុងគណៈវិទ្យានេះតួបីជិមមិនទទួលបានពានតែថុលភីទី ទ ুই ជាជើងខ្លាំងនៅក្នុងចំណោមជើងខ្លាំងទាំងបួននាក់ទោះបីជាខ្លួនមិនទទួលបានពាននៅក្នុងរដូវកាលទីបួននេះប៉ុន្តែភីទីនៅតែមានឱកាសក្លាយទៅជាតារាជម្រៀងចំនួនថ្មីរបស់ផលិតកម្មរស្មីហងមាសផងដែរឥឡូវនេះថុលភីទីបាទយើងទៅតាមការបញ្ជាក់កំពុងតែបញ្ចេញនៅក្នុងរោងចាំបញ្ចេញនៅบทចម្រៀងថ្មីៗរបស់ខ្លួនដូច្នោះកុំឲ្យប្រញាប់ទៅមើលរោងចាំយូសូមមេត្តាជួយ subscribe នឹង like បានបើទទួលបាននូវព័ត៌មានថ្មីថ្មីបន្តតាមទីនជាការបើណាស់ជាចាថាប្រិយមិត្តបងប្អូនជាជ្រានប្រកាសជាបានជ្រាបនឹងដឹងហើយថាតារាចម្រៀងល្បីឈ្មោះដែលមួយរូបគឺឈ្មោះថុលសុភិតិដែលជាតារាចម្រៀងបែបកញ្ជនប្រឡងចម្រៀងនៅក្នុងលំដាប់ថ្នាក់ពិភពលោកគឺ Cambodian Idol រដូវកាលទី4នេះផងដែរដែលទទួលបាននូវការស្រឡាញ់គាំទ្រយ៉ាងខ្លាំងអំពីសំណាក់មហាជនជាជ្រាន មិនថាតែក្មេងចាស់ប្រុសស្រីនោះឡើយសុទ្ធតែបានគាំទ្រពេញពេញចិត្តចេះស្ដែងផងដែរនេះក្រោយពេលដែលបញ្ចប់ការប្រគួតគ្រឿងថាតូសូភីទីបានចេញតាមកម្មវិធីល្ខោនដន្ត្រីទូចធំជាចរើនថែមទាំងកម្មវិធីជួបជាមួយនឹងមហាជនអ្នកគ្រប់គ្រងរបស់លោកជាហៃហូផងដែរយ៉ាងណាមិញបើយើងក្រឡេកមកមើលការពិភាក្សាៗគ្នន្លងតានីមហាជនជាច្រើនក៏មានការចាប់អារម្មណ៍ជាខ្លាំង គណៈដែលមានគណៈនៃ TikTok មួយដែលមានឈ្មោះថាភិទិក៏បានធ្វើការរៀបរំឲ្យដឹងថាភិទិអតីតសាលាអន្តរជាតិសង្ហាបូរីនឹងជាកម្ពូលសិស្សល្បីឈ្មោះពូកាយលេងกีតាប្រចាំសាលាហើយក៏ធ្លាប់ចូលកម្មវិធីសបអរសទ្ធោជាមួយនឹងតារាចម្រៀងផ្សេងផ្សេងពិតជាពូឲ្យស្រឡាញ់មែនតើ អ្វីដែលកាន់តែគួរអាចបរំនឹងធ្វើឲ្យមហាជនឃើញហើយរំភើបចិត្តខ្លាំងនោះនឹងបានកោតសរសើរជាមួយនឹងសមត្ថភាពរបស់លោកមិនដាច់ពីមាត់នោះឡើយថាសង្ហាក៏សង្ហាជ្រៀងក៏ពីរោះថែមទាំងចេះលេងกีតារថែមទៀតដោយឡែកទៀតសោតបាយឿងក្រឡេកទៅមើលការ២ថ្ងៃទី30ខែកញ្ញាឆ្នាំ2022នេះវិញមហាជនជាច្រើនគឺបានភ្ញាក់ផ្អើលនឹងរំភើបចិត្តក្រោយពេលដែលស្ងប់ស្ងាត់គឺ ខោសូពីទីក៏បានបង្ខំរូបភាពជាមួយនឹងគ្រូភ្លេងយ៉ាងគួរឲ្យចាប់អារម្មណ៍នឹងកំពុងតែថតបົດជំនឿងដំងងរបស់ខ្លួនដែលត្រៀមនឹងចេញទៅពេជ្រឆាប់ឆាប់ខាងមុខនេះផងដែរនៅក្នុងនោះផងដែរលោកក៏បានភ្ជាប់សារមួយឃ្លាត្រៀមចេញបົດថ្មីជាមួយនឹងលោកគ្រូភ្លេងអាចធ្វើឲ្យអ្នកគ្រប់គ្រងចរាចរណ៍ឃើញហើយចង់ដឹងថាចំពោះបົດជំនឿងរបស់ពីទីពីរូបប៉ុណានិងល្បីប៉ុណាទៅ ដូចជាព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបានព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe នឹង Like